សមាគមខ្មែរនៅកូរ៉េខងត្បូងប្រកាសគាំទ្រដំណើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅកម្ពុជា។សមាគមខ្មែរចំនួន3ដែលមានមូលដ្ឋាននៅប្រទេសកូរ៉េខងត្បូងបានចេញសាស្អាគាំទ្រដំណើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ដោយការមើលឃើញថាការបោះឆ្នោតនេះប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវយុត្តិធម៌តម្លាភាពគ្មានការកំរិមកំហែងនៅគ្មានអាភិព្ភហង្សា។ សមាគមខ្មែរដែលបានចេញសាគ្រប់គ្រងដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគមសង្កាត់នៅកម្ពុជានេះរួមមានសមាគមខ្មែរជួយខ្មែរនៅក្រុងហ្វាសុងសមាគមខ្មែររួមគ្នាដើម្បីខ្មែរនៅសមាគមកម្ពុជាសាមគ្គីសមាគមទាំង៣នេះបានចេញសាគ្រប់គ្រងផ្សេងផ្សេងគ្នាដែលមានខ្លឹមសារប្រហាក់ប្រហែលគ្នាក្នុងសាគ្រប់គ្រងនេះសមាគមបានគូបញ្ជាក់ថាពួកគេបានតាមដាននិងសិក្សាព័ត៌មានយ៉ាងយកចិត្តទុកដាក់លើដំណើរការបោះឆ្នោតយើងខ្ញុំសូមធ្វើរំលែកព័ត៌មាន ការគុសឆ្នោតការបោះឆ្នោតការរបស់សំណាក់ឆ្នោតនិងការប្រោសប្រាសបញ្ជាកទេសបច្ចេកទេសពាណិជ្ជកម្មឌីជីថលស្វ័យរោគឈ្មោះនិងការយល័យបោះឆ្នោតរួមទាំងការចូលរួមយ៉ាងសកម្មរបស់ក្រុមអ្នកសង្កេតការភ្នាក់ងារបនយោបាយភ្នាក់ងារជាតិនិងអន្តរជាតិគឺប្រព្រឹត្តទៅយ៉ាងរលូនសេរីត្រឹមត្រូវនិងយុត្តិធម៌ដំណាក់ភៀបគ្មានការគម្រាមកំហែងនិងគ្មានអំពើអងសានេះជាការគូបញ្ជារបស់សមាគមសម្រាប់សមាគមដំណើរការដល់ល្អនៃការបោះឆ្នោតនៅកម្ពុជាគឺមានការបង្រ្ហាញ គឺបានបង្ហាញឲ្យឃើញភាពចាស់ទុំនិងភាពអាចទុកចាត់បាននៃដំណើរការប្រជាធិបតេយ្យនៅកម្ពុជាសមាគមទាំងបីក៏បានថ្លែងអំណរគុណដល់គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតដែលបានខិតខំរៀបចំបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគមសកាត់អាណត្តិទី5បានយ៉ាងល្អត្រឹមត្រៃយុទ្ធធម៌និងមានដំណាក់ភាពស្របតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពូប៉ា